មកអើហ่าជួយមើលជួយមើលជួយមើលអើកើមួយកើមួយពេញមាត់ពេញអត់ទេអត់ទេឡាតាណាជួយក្បាលសុភាសិនអើយសុភាសិនអូនហ្ឡូហើយយកជំរាបសួរចាចាទៅម៉ែអើយជំរាបសួរឆ្លើយរហូតទៀតចាអូនចាជួយបានទេចាតើបានយ៉ាងបន្តអ្នកទៀតអូខ្លាំងណាស់អង្គទៅលេងយោយោបបបខ្ញុំមិនបានសិនពីអូម៉ៃកោនៅមិនបានទៅលើអត់ព្រះណាស់ដឹកបានណាស់ជួយការជួយយកទឹកគាត់តាមបងទេទៅលើវិញណាស់អង្គមិនឡើងទៅសុំបាក់លីបាក់ទុកទីមកគាត់ទៅហត់ចាំទេលេងទៅទៅតើទៅពីដល់ពីដល់យ៉ាងម៉េចនេះហ្នឹងអីនេះញ៉ាំអីយ៉ាងស្រស់ទៀតអាញ៉ាំស្រស់មែនគេហ่าប្រាប់ជឿថាពីណាបានមកវីដេអូផងបងអីដែរអូនោះចាប់ទៅហើយអូយបងនេះអត់យកទេអឺមកយើងដល់ទេអូអូហេបាយយើងតោះអីមកទេតាមងណាទៅគេលេងនេះណាតោះចាប់ដើមបងមកឡោតោះបងមកតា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 ទៅតាបងទៅមកតាតាតាទៅមកចាចាលេងចាចាទៀងមកមកវិញកំវិញបងខ្លួនគេទៅមកហើយបងមកទៀតបងទៀតអាឡាប់អីតើទៅបងណាហ្នឹងហ៎បងបងហត់តែមើលតែអូនមកហើយមកខ្លួនហើយបងណាផងយ៉ាប់រងរងលេខដល់ដង្ហើមតែយ៉ាប់មិនអត់ចូលអីអត់ចូលតែមិនសប្បាយយកខំផងពីគាត់ព្រៃខំផងតែមិនសប្បាយយកខំផងតោះបើមិនបានជួយគាត់តោះតែចូលតបអានេះបើតបអ្នកហត់តបអ្នករត់ជួយគាត់ចូលជួយគាត់
វងដល់សមាន់ទៅចប់វងវងតើទៅដល់អត់អីលោកថាសមាន់